រឿងនាងវេទេហិកា កិត្តិស័ព្ទល្អយ៉ាងណាក៏ដោយមានអាក្រក់តែបន្តិចរលត់បាត់សាវត្ថីមានគេហបតានីម្នាក់ឈ្មោះវេទេហិកា ជាអ្នកស្លូតបូតចេះលំអត់លំអោននិងមានចរិយាស្រគត់ស្រគំសមរម្យល្អកិត្តិស័ព្ទពីរោះរបស់នាងនោះក៏រន្ទឺលាន់សរសៃថា នាងវេទេហិកាជាស្រីស្លូតបូតឯនាងវេទេហិកានោះមានទាសីម្នាក់ឈ្មោះនាងកាលី ជាស្រីវៀងវៃមិនខ្ជិលច្រអូសប្រកបការងារសពយ៉ាងដែលត្រឹមត្រូវ ថ្ងៃមួយនាងចង់លបងមើលស្រីជាម្ចាស់របស់ខ្លួនដោយឧបាយដ៏ប្រសើរថាស្ត្រីម្ចាស់អញមានសេចក្តីក្រោធខាងក្នុងស្ងប់រំងាប់មែនឬឬគ្រាន់តែបញ្ចេញអាការៈខាងក្រោយឲ្យគេមើលឃើញប៉ុណ្ណោះទេដឹងតើបនាងដេកឲ្យយូរក្រោកឡើងថ្ងៃរះច្បាស់តែម្ដងណែនាងកាលីថ្ងៃនេះមិនដេចនាងដេកយូរម្លេះឬមួយមិនស្រួលខ្លួនបពុតស្រីជាម្ចាស់ខ្ញុំគ្មានកើតអីទេ នាងវេទេហិកាគ្រាន់តែលឺពាក្យនោះក៏ខឹងច្រឡោតូតទុងធ្វើមុខក្រញៀវចង់ចិញ្ចាមក្រូចសើចដាក់ភ្លាមហើយជេរប្រដាសាថាណែមីទាសីលាមកចង្រៃអប្រិយហួសព្រាបហួសព្រាមបើហងមិនឈឺទេមិនដេចក៏ហងដេកយូរម្លេះទាសីដឹងថានាងជាម្ចាស់ខឹងដូច្នេះហើយស្អែកឡើងដេករឹតតែថ្ងៃរះជាងនោះទៀតដោយបំណងថាកម្លាំងនៃស្ទុះក្រោតបណ្ណាទៅបើលបងមើលហួសប្រមាណយ៉ាងនេះ នាងវេទេហិកាខិនដូច្នេះហើយរត់តែខឹងលើសដើមហើយក៏ស្ទុះតយកចន្តាទ្វាសំពុងក្បាលនាងទាសីនោះបែកក្បាលហូរឈាម នាងកាលីដឹងថាក្បាលហូរឈាមដូច្នេះហើយក៏ប្រាប់ស្រីជាសម្លាញ់ថាឲ្យរត់ហើយស្រីឃោសនាដោយសំឡេងខ្លាំងៗថាអស់លោកទាំងឡាយសូមលោកជួយពិនិត្យមើលកម្មរបស់ស្រីអ្នកស្លូតបូតអນັកមានចរិយាសមរម្យស្រគត់ស្រគំល្អចោះកិត្តិសព្ទអាក្រក់ឮល្បីហួសកិត្តិសព្ទល្អទៅទៀតថា នាងវេទេហិកាជាស្រីកាចអាក្រក់នាងវេទេហិកាជាស្រីមិនមានចរិយាសមរម្យសោះ។